សួស្តីបងប្អូនទាំងអស់គ្នានេះគឺជាវីដេអូដែល admin ចែករំលែកជូនបងប្អូនទាំងអស់គ្នាអំពីវិធីសាស្ត្រនៃការកែសម្រួលតាក់បែបនេះដែលលោតក្រហមបែបនេះណាបងប្អូនអញ្ចឹងយើងកែសម្រួលតាក់ឲ្យស្អាតដើម្បីឲ្យ payout របស់យើងឡើងពណ៌បៃតងពណ៌ខៀវឃើញមើលទៅស្អាតគឺ payout របស់យើងទទួលលុយបានហើយបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូន admin បង្វែរកាមេរ៉ាទូរស័ព្ទទៅកាន់អេក្រង់អញ្ចឹងបងប្អូនមើលទាំងអស់គ្នាក្នុងការកែសម្រួលតាក់នេះផងដែរបងប្អូនគឺប្រសិនបើយើងកែសម្រួលអត់បានត្រឹមត្រូវគឺធ្វើឲ្យ payout របស់បងប្អូនគឺខូចតែម្ដងអញ្ចឹងកន្លឹះនៃការដោះស្រាយ payout បែបនេះគឺយើងងាយស្រួលក្នុងការដោះស្រាយណាបងប្អូនគឺយើងចុចទៅលើទាំងអស់នេះមកគឺយើងបំពេញឈ្មោះអញ្ចឹងឈ្មោះដែលយើងត្រូវបំពេញចូលគឺឈ្មោះនៃ accountអញ្ចឹងបងប្អូនទាំងអស់គ្នាឈ្មោះ account ហើយជាមួយនឹងឈ្មោះដែលយើងរៀបចំតាក់យើងសញ្ញេហ្នឹងគឺត្រូវឲ្យដូចគ្នាជាមួយនឹងឈ្មោះ account Facebook ណាបងប្អូនទាំងអស់គ្នាបើយើងរៀបចំខុសគឺខូចហើយអញ្ចឹងគឺយើងរៀបចំឲ្យត្រឹមត្រូវឃើញបងប្អូនឃើញខុសតចំណុចនេះមួយឈ្មោះនេះផងដែរប្រសិនបើសញ្ញេខុសក៏ខុសដែរបងប្អូនគឺខូចដែរណាបងប្អូនអញ្ចឹងគឺឃើញថាតាក់របស់យើងគឺបានរៀបចំរួចរាល់ហើយអញ្ចឹងផ្ទាំងពណ៌ក្រហមហ្នឹងក៏លែងមានទៀតដែរបងប្អូននៅពេលដែលយើងរៀបចំត្រឹមត្រូវទៅតាមគោលការណ៍របស់ Facebook អញ្ចឹងឃើញថាតាក់នេះឃើញក្រហមបងប្អូនឃើញក្រហមទេអញ្ចឹងនៅពេលដែលយើងរៀបចំរួចរាល់តាក់នេះគឺលែងក្រហមហើយបងប្អូនគឺលោតឡើងខៀវវិញហើយគឺលោតឡើងខៀវហើយយើង refresh មួយមកឃើញថាស្អាតហើយបងប្អូនទាំងអស់គ្នានេះស្អាតចាស់អញ្ចឹងកុងធនាគារ ASIDA កុងខ្មែរ payout នេះគឺស្អាតហើយបងប្អូនហើយសូមអរគុណច្រើនបងប្អូនទាំងអស់គ្នាវីដេអូមួយនេះគឺការ set up គឺត្រូវដល់ទីបញ្ចប់ហើយអញ្ចឹងដោយ admin និយាយជារឿយៗអញ្ចឹងបងប្អូនទាំងអស់គ្នាចំពោះការរៀបចំតាក់រៀបចំពន្ធដាក់កុងធនាគារអីនេះប្រសិនបើយើងអត់ទាន់ចេះយើងកុំចុចពីលើបើកាលណាយើងចុចពីលើវាអាចធ្វើឲ្យ page របស់បងប្អូនឬ account Facebook របស់បងប្អូននឹងខូចតែម្ដងហើយការរៀបចំឲ្យបានត្រឹមត្រូវតតែបងប្អូនលំអិតព័ត៌មានខ្លួនឯងឲ្យបានច្បាស់លេខទូរស័ព្ទ email អីហើយជាមួយនឹងកុងធនាគារឲ្យបានត្រឹមត្រូវដែរណាបងប្អូនហើយវីដេអូមួយនេះក៏មានតែប៉ុណ្្នឹងដែរក៏សូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់ admin តាមដានដល់ចប់ជួបគ្នាវីដេអូក្រោយប្រសិនបើ admin មានកលឹះអីថ្មី admin នឹងចែករំលែកជូនបងប្អូនបន្ថែមទៀតអរគុណច្រើនជួបគ្នាវីដេអូក្រោយជម្រាបលាបាយបាយ